ឹងលើកទីមួយលើកទីមួយចាក់ខោនឹងតោះទួនដៃទួនជើងហ្មងណាំសាហាកាត់ខោណាញ៉ែនហើយយកទឹកនេះប្រងណាញោមប្រងហូបបានឆាប់ជា